Cả thân tiên xá mơ kỳ. Cả thân tiên chỉ tiên khăn nông bởi vì nấy đài là bởi xa mà xâm phụt chì mà chá bởi ông trung án ở nhàn ôi cát miền láng khăn nông bởi bút tà sát sà nà. Đám bấy án ủ cổ đò phì khổ sóng đài bàn công chăm vô xa ọ trầy mía bấy khái khăn nông vót nụ nụ. Đám bấy chì bởi giáo đò bởi phì khổ sóng nâng đám bấy bần tò ả dụ chì vượt bởi bút tà sát sà nà phong nụ khăn nông bởi cả rà ná ả thăm áp hiếp chì bởi sóng ủ bà só ủ bà sệ cá. Nên bút bò rơi sát chất ngay, bàn mùl mà tệ khả nha chi ai cả chắn, bà đàm phở bốn cả thân ở tiên xa mà kì. Đàm bấy đồng hai chú bút tờ can vọt bà sát sát cân đạt chá, khôm bò sợ bớ, sợ rộng bà nệt bà rác, khát bọn tí miên chảy, á sát đôi bàn túl, thoái, bà kén, chùm riêp chun kháng lờ. Xôm trống bà đầy chạc cốn, ai ụ đóm, lột chùm tiếu, lột lột sợ rấy nền niên cả nhà, ụ bà sọ ụ bà sĩ ca chất ngay. ចូលរួមចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃប្រហោះ19កើតខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2531ត្រូវនឹងថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021ម៉ោង3:00នាទីរសៀលជួបជុំពុទ្ធបរិស័ទអ្នកមាសការសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ ម៉ោង3:30នាទីរសៀលអរតនីធម្មកថាមួយអង្គសម្ដែងធម្មទេសនាសម្ដែងដោយព្រះមហាវិមលធម្មពិនសែមព្រះរាជាគណៈថ្នាក់តោនៃព្រះរាជាណាចក្រកម្ពុជាគង់នៅវត្តរាជបូខេត្តសៀមរាបលុះព្រឹកឡើងថ្ងៃសុក្រ15កើតខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2531ត្រូវនឹងថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021 ម៉ោង7:00នាទីព្រឹកនិមន្តព្រះសង្ឃឆាន់យីគូម៉ោង12:00នាទីថ្ងៃត្រង់ជួបជុំអង្គកថានទានគ្រប់ទិសទីនិងវេអង្គកថានទានចំពោះព្រះសង្ឃព្រមទាំងសូត្រធម៌ឧទ្ទិសមគ្គផលជាកិច្ចបង្ហើយបុណ្យអ្នកផ្ដាមបុណ្យអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទាំង 5 មានពុទ្ធបរិស័ទស្រុកប្រណេតព្រះពុទ្ធបរិស័ទក្រុងសិរីសាផនពុទ្ធបរិស័ទក្រុងប៉ោយប៉ែតពុទ្ធបរិស័ទស្រុកមង្គលបុរីពុទ្ធបរិស័ទស្រុកភ្នំស្រុកពុទ្ធបរិស័ទស្រុកថ្មពួកពុទ្ធបរិស័ទស្រុកម៉ាឡៃពុទ្ធបរិស័ទស្រុកអូជ្រើពុទ្ធបរិស័ទស្រុកស្វាយជេកនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ទំនាក់ទំនងព្រះមហាធម្មាលង្ការោចន្ទសុជនតាមប្រព័ន្ធទូរស័ព្ទលេខ 02-28-12-295-28-25-12 សូមអនុមោទនា